bà dương if we can't help bà dương mình ai chui cua xa bỏ dương hơi who is going to help ao nè ná mà chui cua xa dương mình ai cho nữ đòi pruy bà râm kho khoai cho mùi nắng what other people think vậy đã kì kịch mà lời dương thì tích cái nhông che tao tích cái tha cái nhông cho tao tích che tao ôi chui chụp ta khoan lá cho ta khai cái tha là hột biệt thành not even God nữa nhưng mà ta bây bây chiêm chắc co mình ai đi cọp chất the entire world mình nút tu tiên về phop lộc phop hành đây đi bàn đại you will never reach your destination nè nâng miên ngày reach your destination chiên từ đó cô đau rồi bọn nè tệ miên ngày trôi từ đó cô đau rồi bọn nè tệ if you stop person mà nè rút chọc hơi rớt đồng thầm mó cục roll sky đại pru nè nơi tam flow sky mà rồi các bạn rút sky pru vú chặt đồng thầm mó cục từ một tình tiết sky pru tiết cục tiết chẳng dương nâng miên ngày từ đó cô đau tệ bọn đó cô dứt nào đại bọn lại tại chua cho mùi sky ấy đó và chẳng trong bàn này tha chỉ vật bỏ dương bờ lay ta khoal nâng bịa cái bà áp class bịa cái bà tô class A class hay dương lay ta khoal cực bị cha năng anh mấy bàn kia chân mấy lay ta kinh chân mình nghĩ đó cô đào tỉ trong này chẳng á bông bồn bà xong cơ rụp chùm điệp xuống bông bồn nè sắc xa phía sau ông cái lây dương tất cả bà ngày nãy dương một riêng ông lê bà tỏ tiết được khăn nông dịp hơi clear zone tình bây giờ này ná ông bồn bà hay dương một riêng đo quote cô là bấy ngày nãy từ đây riêng vì Ronaldo ông bồn bà chẳng bong ôn dương đại miên sẽ phơi nên được trong đáy bong ôn bạc màu tùm pùa tì pi rồi chật sập pì dương riêng chật chọc thì mùi kia hay bong ôn và chẳng sập bong ôn đại toàn miên sẽ phơi tới cái ai chat cho Facebook nè Facebook để riêng nó chat cho tới dương miên trong càng gì điệp chọn chủ này nè bạn trước trong đại cho nó chương tha trong không chuyển nịch tao chưa lừa khu này bạn tả lấy dương mơ quote Ronaldo còn vậy thằng bách your love makes me strong your love nó cứ con vậy đó là fan đi coi và chia bộ tu tới tha thì cái đây sẽ là nhiều bọn nè makes me strong cứ bán phát đo cầm lăng chất ở khi strong và rừng muộn nè your hate some up cast up rồi bọn nè makes me unstoppable thưa ở khi từ mục mình tỏ tiệt mình ai mình chụp khi bàn lời chẳng trong vậy tha miền Sơn Lanh miền sọp sầm rạp quát bởi cái đây Sơn Lanh bỏ fan rồi bỏ này thôi con rừng muộm tai bờ này là tây sọp quát có mình ai phải chụp quạt bàn này còn đừng căn từ rừng muộm căn từ prần chẳng vậy trắng các bạn ok đây giờ sầm đây là bỏ Cristiano Ronaldo bạn màu mùi tiết cọt pra bị tha đầm bay chụp chiក្នុងជីវិតយើងជាបឋមគឺត្រូវមានពាក្យថា dedication ណាពាក្យថា dedication យើងប្រែថាការឧទ្ទិសបូជាបងប្អូនពាក្យហ្នឹងមានន័យឧទាហរណ៍តែយើងចង់ជោគជ័យរឿងអីមួយជាបឋមជាដំបូងគឺត្រូវមានការឧទ្ទិសខ្លួនបូជាពេលវេលាបូជាកម្លាំងកាយចិត្តបូជាធនធានហ្នឹងគឺត្រូវលះបង់ច្រើនណាស់បងប្អូនបាទមិនមែនធ្វើលំបានសម្រេចទេបាទមួយទៀត hard work មានការតាំងចិត្តឧទ្ទិសណាហើយ hard work គេថាការខំប្រឹងប្រែងព្យាយាមប្រើអស់ពីលទ្ធភាពហើយគឺ all the time បែរថាគ្រប់ពេលវេលាមិនមែនបានន័យថាចង់ប្រឹងចង់ឈប់អីគឺប្រឹង all the time បន្តជានិច្ចមិននឹកឃើញចង់រៀននឹកឃើញអត់ទេបើថារៀនឲ្យរហូតបណ្ដោយអញ្ចឹង and believe ហើយមួយទៀតគឺត្រូវជឿជាក់លើខ្លួនឯងកុំឲ្យធ្វើបដៅខ្ញុំដូចមិនសូវជឿលើខ្លួនឯងផងប្រឹងបដៅដូចមិនសូវជឿខ្លួនឯងវាអត់អាចទេអញ្ចឹងប្រឹងផងតាំងចិត្តហើយខំប្រឹងគ្រប់ពេលវេលាហើយត្រូវជឿថាខ្លួនឯងអាចធ្វើបានអញ្ចឹងបងប្អូនបានមក quote មួយទៀតគាត់និយាយថា if we can't have our family who is going to help គាត់និយាយថាបើយើង if we can't have បើយើងមិនអាចជួយគ្រួសាររបស់យើងហើយ who is going to help ឲ្យនរណាមកជួយគ្រួសារយើងណាបើបងប្អូនយើងមិនស្រឡាញ់គ្នាហើយឲ្យបងប្អូនណាមកស្រឡាញ់យើងបើយើងមិនស្រឡាញ់ប្រទេសយើងឲ្យបរទេសណាមកស្រឡាញ់ប្រទេសយើងចង់និយាយចឹង so if we can't have a family បើយើងមិនអាចជួយគ្រួសារយើងផង who is going to help តើនរណានឹងមកជួយគ្រួសារយើងនោះណាបាទមានន័យទេបងប្អូនបាទ
mau chùm lệch mũi tiệt còn gì thà mấy I'm not a perfectionist but I like to feel that things are done well ពាក្យថា perfectionist គេហៅថាមនុស្សឥតខ្ចោះនិយមបានន័យថា 100% គឺត្រូវតែឥតខ្ចោះក៏និយាយថាខ្ញុំមិនមែនជាមនុស្សឥតខ្ចោះនិយមទេ but I like to feel that ប៉ុន្តែខ្ញុំចូលចិត្តណាចង់ឲ្យខ្លួនឯងមានអារម្មណ៍ថា things we done well បានន័យថា things are done well គឺកិច្ចការងារនឹងត្រូវបានធ្វើយ៉ាងល្អបានន័យថាទោះបីជាវាមិនល្អឥតខ្ចោះក៏ដោយចុះក៏ប៉ុន្តែសូមឲ្យការងារហ្នឹងវាត្រូវបញ្ចប់យ៉ាងល្អបំផុតគឺបានន័យថាប្រឹងឲ្យអស់លទ្ធភាពណាបើធ្វើឲ្យយកចិត្តទុកដាក់ឲ្យមែនទេហើយលទ្ធផលវាយ៉ាងម៉េចទទួលយកវាចុះតែគឺប្រឹងឲ្យអស់ណាបងប្អូនអស់ពីកម្លាំងកាយចិត្តចឹងនិយាយចឹងណាបងប្អូនបាទមកមួយទៀតyeah okay បាទ sorry មកមួយគេថាម៉េច I think I have improved from last year បាទ I'm always trying to improve myself my game and improve myself cònនិយាយថាម៉េច I think I have improved from last year បាទន័យថាខ្ញុំគិតថាខ្ញុំបាន improved បានអភិវឌ្ឍជំនាញចំណេះរបស់ខ្ញុំតាំងពីឆ្នាំទៅមិញម្លេះណាឆ្នាំមុនម្លេះ I am always trying បច្ចុប្បន្ននេះ I am always trying to improve my game ខ្ញុំក៏តែងតែខំប្រឹងប្រែងវឹកហាត់អភិវឌ្ឍជំនាញកីឡារបស់ខ្ញុំ and improve myself ហើយក៏តែងតែអភិវឌ្ឍខ្លួនខ្ញុំជានិច្ចបានន័យថាគាត់ទោះបីជាខ្លួនឯងល្បីរីកចម្រើនបកែបណ្ណាក៏ដោយគាត់នៅតែបន្តព្យាយាមអភិវឌ្ឍខ្លួនឯងជានិច្ចធ្វើឲ្យខ្លួនរីកចម្រើនជានិច្ចចឹងបងប្អូនបាទអញ្ចឹងបានគាត់ខ្លាយទៅជាបុគ្គលល្បីប្រចាំពិភពលោកហើយព្រោះគាត់មិនមែនថាជោគជ័យហើយគឺបលែងខ្លួនឯងចោលទេ keep trying hard បាទនេះ Ronaldo បាទមក clear មួយទៀតបងប្អូនគេថាម៉េច don't let small obstacles ពាក្យថា obstacle នេះយើងប្រែថាឧបសគ្គតូចថាឧបសគ្គទាំងឡាយយើងប្រែឧបសគ្គទាំងឡាយតូចតាចហ្នឹង be in the way of being victorious បងប្អូនពាក្យថា victorious យើងប្រែថាជោគជ័យណាជ័យជំនះអញ្ចឹង don't let small obstacles ចូលកុំបណ្ដោយឲ្យអាឧបសគ្គតូចតាចទាំងឡាយនៅក្នុងជីវិតយើងណា be in the way បែរថាមករាំងស្ទះផ្លូវ of being victorious រាំងស្ទះផ្លូវឆ្ពោះទៅរកជ័យជំនះ obstacle តូចតាចស្អីគេបងប្អូនបើយើងចង់ធ្វើដំណើរទៅធ្វើអីមួយវាតែងតែមានពាក្យរិះគន់ប្រអាប់និន្ទាបន្តិចប្រអាក់ហ្នឹងវាជារឿងធម្មតារបស់ជីវិតក៏ប៉ុន្តែកុំឲ្យអារឿងទាំងអស់ហ្នឹងវាប្រអាក់យើងមិនឲ្យទៅមុខទៀតចឹងនិយាយចឹងណា Remember you are stronger than the challenges you face Remember ចូលចាំថា you are stronger you are the អ្នកឯងហ្នឹងរឹងមាំជាង the challenges ឧបសគ្គ challenge ក៏ឧបសគ្គដែរឧបសគ្គដែលអ្នកប្រឈមទៅទៀតបានន័យថាកុំបដោយឲ្យអារឿងរ៉ាវឧបសគ្គគេផ្អាប់ខ្លះគេនិយាយនេះនិយាយនោះខ្លះមកវាជាឧបសគ្គរាំងផ្លូវទៅឆ្ពោះទៅរកភាពជោគជ័យយើងមានឥទ្ធិពលខ្លាំងជាងអ្វីដែលយើងជួបប្រទះទៅទៀតអញ្ចឹងបាទ clear មួយទៀតគេថាម៉េច we cannot live being obsessed with what other people think about us ខ្ញុំសូមប្រែមួយយើងមិនអាចរស់នៅណាដោយ obsessed with នេះប្រែថាចេះតែព្រួយបារម្ភចេះតែខ្វល់ខ្វាយជាមួយនឹង other people think អ្វីដែលគេគិតទៅលើយើងតែខ្ញុំសូមប្រែឡើងនេះតិចទៀតណា we cannot live being obsessed with what other people think about us ខ្ញុំប្រែថាយើងមិនអាចរស់នៅដោយព្រួយបារម្ភខ្វល់ខ្វាយជាមួយនឹង what other people think អ្វីដែលគេគិតមកលើយើងទេអូតិចគេថាតិចខ្ញុំចេះទៅតិចគេថាខ្ញុំចោះទៅតិចចេះទៅអូជួយចិត្តតែខ្វល់ចិត្តតែខ្លាចគេថារហូតណា It's impossible to live like that រស់នៅក្នុងជីវិតបែបហ្នឹងវាមិនអាចទៅរួចទេកុំអញ្ចឹងឯសោះគេថាមកទៀត not even God ណាបងប្អូន not even God managed to please the entire world
ពាក្យថា not even God នេះយើងប្រែថាសូម្បីតែព្រះជាម្ចាស់សូម្បីតែព្រះជាម្ចាស់ not even God សូម្បីព្រះជាម្ចាស់ក៏មិនអាច manage to please the entire world អាចចាត់ចែង please ផ្គាប់ចិត្ត the entire world មនុស្សទូទាំងពិភពលោកភពផែនដីនេះបានដែរអញ្ចឹងប្រែថាសូម្បីតែព្រះជាម្ចាស់ក៏មិនអាចផ្គាប់ចិត្តមនុស្សលោកភពផែនដីដែរមែនទេបងប្អូនឧទាហរណ៍ថាគេហាលខោអាវគេថាម៉េចបងប្អូនណាហាលខោអាវសុំឲ្យមេឃក្តៅមកណាសុំឲ្យមេឃវាក្តៅមកហាលខោអាវឆាប់ស្ងួតណាបងប្អូនហើយអ្នកខ្លះវិញអូយឲ្យភ្លៀងមកឲ្យតំណាំវាដុះស្រួលណាបងប្អូនតើព្រះទៅផ្កប់ចិត្តណាមួយចង់ឲ្យមេឃឲ្យក្តៅខ្លាំងមកឲ្យខោអាវឆាប់ស្ងួតមួយទៀតចង់ឲ្យភ្លៀងធ្លាក់មកដើម្បីឲ្យតំណាំដុះល្អអញ្ចឹងសូម្បីតែព្រះក៏មិនអាចផ្កប់ចិត្តមនុស្សលើโลกនេះបានដែរហើយចុះតម្រាំទៅយើងបងប្អូន so move on ណាបងប្អូនបាទអញ្ចឹងរស់នៅដោយបន្តដំណើរលើខ្លួនឯងណាបងប្អូនបាទមកមួយទៀត today there are opportunities that no one knows if they will come around again in the future គេថាម៉េច today ប្រែថាបច្ចុប្បន្ននេះ there are opportunities នៅពេលបច្ចុប្បន្ននេះយើងមានឱកាសខ្លះ that no one knows ដែលគ្មាននរណាម្នាក់អាចដឹងទេថា they ហ្នឹងគឺឱកាសទាំងនោះ will come round ហ្នឹងន័យថាត្រឡប់មកវិញនឹងត្រឡប់មកវិញម្ដងទៀតនៅថ្ងៃអនាគតអញ្ចឹងពេលខ្លះឱកាសមាននៅពេលបច្ចុប្បន្នដែលយើងធ្វើយើងមិនដឹងទេថាឱកាសហ្នឹងនឹងត្រឡប់មកទៀតអត់អញ្ចឹងបើមានឱកាសឲ្យព្យាយាមតស៊ូទៅណាបាទវាមិនមែនចេះតែមានទេជាពិសេសបងប្អូនដែលជាគុណដែលមានឱកាសរៀនហើយគឺត្រូវរៀនឲ្យមែនទេព្រោះអីយើងមិនអាចដឹងថាអនាគតយើងមានឱកាសមករៀនឬអត់ហ្នឹងណាបាទអញ្ចឹងបើមានហើយព្យាយាមទៅមកមួយទៀតគេថាម៉េចjust keep moving forward and don't give shit about what anybody thinks ពេលតែ give shit ហ្នឹងវាថាកុំខ្វល់កុំឲ្យការខ្វល់ខ្លាំងពេកចឹងខ្ញុំប្រែថាម៉េចចូល keep moving forward ចូលបន្តដំណើរទៅមុខជានិច្ច keep moving forward don't give shit about what anybody thinks clear នេះប្រែថាចូលកុំទៅខ្វល់ខ្វាយទៅយកខួរក្បាលខ្លួនឯងទៅប្រឡូកប្រឡាក់ជាមួយនឹងអ្នកដទៃគេគិតយើងបាទអ្នកដទៃវាចិត្តច្រើនណាស់បាក់តាម do what you have to do for you do what you have to do ចូលធ្វើនៅអ្វី you have to do ដែលឯងត្រូវតែធ្វើ for you ដើម្បីខ្លួនឯងណាដើម្បីខ្លួនអ្នកកុំចេះតែផ្គប់ចិត្តគេខ្លួនឯងពិបាកវេទនាចង់និយាយចឹងបាទមកមួយទៀត you will never reach your destination អ្នកនឹងគ្មានថ្ងៃ reach your destination ឈានទៅដល់គោលដៅរបស់អ្នកទេគ្មានថ្ងៃចូលទៅដល់គោលដៅរបស់អ្នកទេ if you stop ប្រសិនបើអ្នករត់ឈប់ and throw stones ហើយយកកវែងដុំថ្ម at every dog that barks ថាឈប់ហើយរើសដុំថ្មគប់រាល់ឆ្កែដែលព្រុសអ្នកនៅតាមផ្លូវឆ្កែ100ក្បាលរត់ឆ្កែព្រុសវូចាប់ដុំថ្មគប់ទៅមុខតិចទៀតឆ្កែព្រុសទៀតគប់ទៀតអញ្ចឹងយើងនឹងគ្មានថ្ងៃទៅដល់គោលដៅទេបើដល់ក៏យឺតណាស់ដែរបើឡៃតែឆ្លោះជាមួយឆ្កែណាបាទអញ្ចឹងចង់បានន័យថាជីវិតរបស់យើងបើឡៃតែខ្វល់នឹងពាក្យគេប្រអាប់ខ្លះពាក្យគេបន្ទោសខ្លះស្អីខ្លះហើយយើងឡៃតែខ្វល់គិតពិចារណាអញមិនបានគេអញ្ចឹងឡៃតែគិតអញ្ចឹងមិនងាយដល់គោលដៅទេចង់ន័យអញ្ចឹងបងប្អូនបាទ so you will never reach your destination if you stop and throw stones at every dog that barks okay បាទមកអត្ថន័យមួយទៀត it's more important to grow your income than cut your expenses នេះ Robert Kiyosaki បងប្អូនបាទអ្នក Rich Dad Poor Dad ណាគេថាម៉េច it's more important វាសំខាន់ខ្លាំងណាស់ដែលយើងត្រូវ grow your income ដែលថាបង្កើនចំណូលឲ្យបានច្រើនជាជាង cut your expenses ជាជាងកាត់ការចំណាយបានន័យថាតាមពិតកាត់ការចំណាយក៏សំខាន់ដែរប៉ុន្តែអ្វីដែលសំខាន់ជាងនឹងទៀតគឺព្យាយាមបង្កើតចំណូលឲ្យបានច្រើនយ៉ាងណាមិញ it is more important to grow your spirit វាសំខាន់ខ្លាំងណាស់ដែលអ្នកត្រូវ grow your spirit គេហៅថាពង្រឹងបណ្ដុះនៅស្មារតីរបស់យើង
chất bình nhiên smart ra bây giờ chỉ chiếng cut your dream là bong cái đây giờ mày dân thông hai đập như tớ thông pe giá bà thôi viên tích mày tiền dương trâu grow ban này thà bùng rưng bùng rít nơi chất bình nhiên bỏ dương thì chiếng cut dream dương ná ông bố bà mà mùi tiết strength does not come from physical capacity strength nhưng ra thà cầm lăng ná ông bố bà cầm lăng thà mà bố does not come from physical capacity. Vì mình chênh màu bí physical capacity đấy. Nè, cầm lăng tham ở bố lắm á. Vì mình chênh màu bí sở mặt tập hiệp rô riêng cài tì. Chênh vì nào mà vinh. It's come from an example, indomitable. Nâng bố bạn. Chẳng biết thà indomitable nhưng bà thà đại rung muộm, đại khăn khla. Đại rừng rút với dương prai nó ta cả là dương prai thật đại rừng mòm cho nó vì tranh mau pi will ra ta chăn tiệt chẳng tham mà pol này chỉ vật ở bao dương vì mình sắm đáo từ lỡ tranh pi lỡ sắm mặt tập hiệp riêng cài thì tam pất vì tranh mau pi chăn tiệt đỏ rừng mòm mà bố nó chăn tiệt sầm khăn ha bố bà sầm khăn mền tên và it does not matter how slowly you go as long as you do not stop but công sư còn vậy thà it does not matter how slowly you go vì mình sầm khăn tới thà nè thưa đầm nào tới vì riêng dư phần nào đâu đờ rạp na để nè do not stopแต่đờ rạp na để nè mình chụp nơi tập to ta na púp tàu na bong bóng bạn về khá dương thưa đầm nào riêng dư dương on chật tại chỉ vật bao dương cứ nơi tập to từ một chuyện này riêng dư tích công ai đây tại trâu su to đầm nào từ một chuyện này chẳng á bạn right mà mùi tích cái thảm ấy smart people learn from their mistakesមនុស្សឆ្លាត learn from their mistake មនុស្សឆ្លាតរៀនពីកំហុសរបស់ពួកគេមនុស្សឆ្លាតរៀនពីកំហុសខ្លួនឯងណា but the real smart ones ក៏ប៉ុន្តែកំពូលមនុស្សឆ្លាតអ្នកដែលឆ្លាតជាងនឹងទៅទៀតណា learn from the mistake of others គាត់រៀនពីកំហុសអ្នកដទៃវិញបានន័យថាម៉េចតាមពិតមនុស្សជាទូទៅកំហុសខ្លួនឯងមើលមិនសូវឃើញទេមែនទេបងប្អូនតែបើកំហុសគេនិយាយពីឃើញដូច្នេះហើយមនុស្សឆ្លាតជាងនឹងទៀតគឺគេដោយសារតែមើលកំហុសគេឃើញច្រើននឹងហើយបានត្រូវរៀនពីកំហុសគេកាលណាបើយើងរៀនពីកំហុសគេហើយអាកំហុសខ្លួនឯងក៏យើងឆ្លោះឃើញដែរដោយសារតែយើងឃើញកំហុសគេច្រើនយើងឃើញកំហុសខ្លួនឯងបាទអញ្ចឹងឃើញគេខុសយើងយកមករៀនជាមេរៀនតែកុំមើលងាយគេណាអូខេនេះអត់ល្អទេយើងកែយើងមិនគួរធ្វើដូចគេchẳng từ đó bà the successful man will profit from his mistake and try again in a different way lọ clear này bạn thằng ấy the successful man cả thằng bậc cốt chột chỉឬក៏បរោះជោគជ័យ will profit ពេលថា profit ប្រែថាបានចំណេញអញ្ចឹងបកគលជោគជ័យនឹងទទួលបានផលចំណេញ from his mistake ពីកំហុសដែលជាកំហុសរបស់គាត់ណាគាត់អូខេយកចំណេញពីអាខ្លួនឯងខុសបានន័យថាកែ try again ហើយព្យាយាមម្ដងទៀត in a different way នៅក្នុងមធ្យោបាយផ្សេងបានន័យថាមនុស្សជោគជ័យគឺតែងតែទាញផលចំណេញពីកំហុសរបស់ខ្លួនទាញយ៉ាងម៉េចដោយព្យាយាមម្ដងទៀត in a different way នៅក្នុងមធ្យោបាយផ្សេងធ្វើអញ្ចឹងខុសអូខេកែវារៀនពីវាអញ្ចឹងបងប្អូនបាទអូខេមកមួយទៀតគាត់ថាម៉េចThere is only one thing that makes a dream impossible to achieve. There is only one thing មានរឿងតែមួយគត់ that make a dream impossible ដែលធ្វើឲ្យក្តីសម័យរបស់យើងនឹងវាមិនអាចទៅមុខរួចរឿងមួយដែលធ្វើឲ្យក្តី a dream របស់យើងក្តីសម័យរបស់យើង impossible មិនអាចទៅមុខរួចវាយ៉ាងម៉េច the fear of failure ដោយសារតែខ្លាចបរាជ័យពេកអាការខ្លាចបរាជ័យពេកនឹងឯងវាធ្វើឲ្យក្តីសុបិនរបស់យើងនឹងឯង impossible មិនអាចទៅរួចណាបាទអូខេអរគុណច្រើនបងប្អូនសម្រាប់ការសិក្សាហើយយើងនឹងបន្តទៀតណាបងប្អូនបាទសូមអរគុណសូមជម្រាបលាបាយបាយ